มันสรุปเต้มันสรุปเต้เนี่ยแต่งออกคนย้อยนักเนียงพลิกาเก็บปันเลือกตัวจู่หมกเราแต่นี่ให้นักเนียงพลิกาตาเก็บหมกเราเอาไว้นักดับมันนี่หรอกครูนักเสียงเต้นักเนียงพลิกาเก็บปันประกาศถ่าดับบอลนี่คือเชี่ยดับบอลเราบอกกี้เฮ้ยเกี้ยนึงบันไดหนักสกจะหย่อนอ้อมปีตินี่บ้านหนักนาเงียบประชันเกี้ยเกี้ยนึงสำลับอ้อมมวยพูดตรงขั้นไรพนมพนมสกไม้กันตุ้งตุ้นเกี้ยจับองรุ่นสันปุ้นเน่เป็นไรเฮียไรพนมพนมสกไม้กันตุ้งตุ้นเกยองอำนาจคงสดัดมนตรีช่องปลอนจนชลีโยกไรพันสาเนียงไม้ตาหนับเนียงพลิกานุเจี๊ยมนุประเภทนาเหตุไอตามอกดอนเตียยังอดจบช่อยอย่างนึงนะแม่ปิดแม่ไทยนะมิงจันรบข้าโกนนักปนิงพลกาเชี่ยมนองเมียนอำนาจปรายกาตามจำนองให้เกยคอยเชี่ยดำให้บำบักบำบักปกนึงแม่โอ้ยเราตกเวทที่จะตีบกพอดไปแบบเพยชนะมนเกยทั่วป้าปนายมิงระบังไม่โอ้ยเราตกเวทนี้แต่เป็นเนไม่มันดังตาปายมีระบบแม่เรือรู้หรือก็สลับนักปนิงพลิกานักปนิงตัดตัวบางครับยังเตอร์ไฮเตอร์เฮดเอาไว้นักปนิงนักเตอร์บอลเตี้ยยังดังข้างนาตีเนี่ยมาเนี่ยมีตั้งสมาร์ทไลน์ตั้งสมาร์ทไลน์ตั้งสมาร์ทไลน์ฮึสุพิบกากระพุ่งแต่การลางให้เยื่องแต่ออกเนี่ยมันเติร์กมันอ้อยอ้อยนักปนิงพลิกาเพื่อเอาไว้ตามแต่อำเภอจัดที่ยังเต้าแต่กรอกลังต่อสู้ยังเต้าแต่ต่อสู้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 เจ้าสลับตีสลับตีสลับไปอ่ะตียังรบขากรเรื่องราวจากตรงกาเปียดนั้นเจ้ากรบังเพลิดจอดเจ้าให้คำจองกาเปียเรียทเอาไว้นายจันรบขากรมาจนไอ้โก้จนโก้ตัวตัวยกจ้อตัดไปถอยที่อนุสาวรีย์ต่อตัวอนาคตนักโกนมาโอ้เสกอบตองกุยกูนั่งแทรักษามันอ้อยบาดบองเตะมาโอ้เนียตามมาจากลานส้มโลกช่วยตามเตะรักษาตอนเนียมาได้ขยมพอអង្គនៃចាមដៃកូននាងចន្ទ្រីរស់រងវេទនាយកណ្ដាលព្រៃជ្រើសុខគុណមដៃអ្នកណាក្រោកឡើងក្រោកឡើងចាំមាណពអូជូនណាហៅខ្ញុំទាំងយកអត្រៀតយ៉ាងហ្នឹងគឺជារូបយើងតើតើអ្នកមើលឃើញរូបយើងឬទេអូយើងឃើញហើយយើងឃើញរូបលោកហើយនោះគឺជាម្ចាស់ឡើងខ្ញុំខ្ញុំមិនឃើញច្បាស់ហើយប្រសើរណាស់ចាំមាណពតែយើងមិនមែនជាអ្នកតាម្ចាស់ឡើងភ្នំដូចជាអ្នកស្មាននោះទេយើងនេះហើយគឺជាមេចោពលរដ្ឋកាលពី20ឆ្នាំមុនតែជីវិតយើងត្រូវរលត់សន់សងតាំងពីយូរលង់មកហើយ
ឥឡូវយើងនៅសល់តែដួងតាជីវិតយើងត្រូវរលត់សន់សងតាំងពីយូរឡុងមកហើយឥឡូវយើងនៅសល់តែដួងព្រលឹងដែលវិលវឹងនៅក្នុងអានភ្នំតែប៉ុណ្ណោះតែយើងសូមថ្លែងអំណរអរគុណដល់ទឹកចិត្តដ៏បរិសុទ្ធរបស់ម្ដាយអ្នកតែងតែធ្វើសក្ការៈបូជាដល់ដួងព្រលឹងរបស់យើងមិនដែលអាក់ខានសុខគុណម្ដាយអ្នកសាក់សមនឹងទទួលយកកំណប់ក្របមហាសាលដែលយើងរក្សាតាំងពីយូរឡុងនោះមកហើយកំណប់ក្របមហាសាលនោះគឺជាអ្វីទៅខ្ញុំដូចពុំយល់ទេលោកកំណប់ក្របនោះគឺជារបស់ជីដូនជីតានេះដែលត្រូវចោលប្លន់កាលពី20ឆ្នាំមុនហើយចៅមាណពនៅខាងក្រោយម្រងអាសនៈបាត់បាំងទៅដោយផ្ទាំងសិលាចូលអ្នកតាំងចាប់ប្រនិធានរំលឹងផ្ទាំងសិលានោះចុះកំណប់ត្រប់មហាសាលនឹងខ្លាយទៅជាកម្មសិទ្ធិរបស់អ្នកហើយចូលអ្នកប្រឹងប្រែងចុះយើងលាហើយយើងលាហើយបបិទ្ធអ្នកតាម្ចាស់ឡាងដ៏ស័ក្តិសិទ្ធិលោកមានមហិទ្ធិឫទ្ធិជួយដល់ខ្ញុំផងជួយដល់ខ្ញុំផងយើមីស្រុកអោលោកបង្ខាំងប្របាទមកដល់ក្បាលភូមិទៀបជើងភ្នំទៅហើយហេតុអីក៏ទិដ្ឋភាពនៅទីនេះស្ងៀមស្ងាត់ខ្លាំងម្ល៉េះលោកដង្ខៅប្របាទលោកមីស្រុកប្រហែលជាប្រជាជនទាំងអស់ហ្នឹងភ័យខ្លោបខ្លាចនឹងបព្វពួនអមនាងផូលីកាហើយនាំគ្នាគេចខ្លួនអស់ទីដឹងលោកមីស្រុកណាក់មនាងផូលីកានាងផលការនេះមិនបោះបង់គំនិតពឹសពូលខ្មៅក្រខ្វក់មែនអាងខ្លួនជាកូនមហាមន្ត្រីនាងដើរសັບប្រុសអំពើប្រៃផ្សៃគ្មានឈប់ឈរសំរាញ់នាងស្រងអ្នកស្រងកាទុកទុំនិញមិនថាតែអ្នកស្រុកឆ្លត់ត្រង់ទេសូមបីរូបខ្ញុំក៏ត្រូវរងគ្រោះដោយនាងផល្លិកាដែរនាងប្រើល្បិចបដិស្នេហ៍ខ្ញុំទាំងរឹបយកទ្រព្យសម្បត្តិម្ដាយឪពុកខ្ញុំស្ទើរអស់ទៅហើយប្របាទនឹកឡើងគួរអាណិតលោកមេស្រុកខ្លាំងណាស់ម្ដាយត្រូវឈឺចិត្តស្លាប់ដោយសារនឹងនាងផល្លិកាចំណែកឪពុកវិញត្រូវចោលកន្សែងខ្មៅធ្វើឃាតទៀតអូរៀបលោកមេស្រុកខាងមុខនោះហើយត្រូវជាលាងភ្នំចៅកន្សែងខ្មៅកាលពី20ឆ្នាំមុនហើយបាទគឺជាជំរំរបស់ពួកចៅកន្សែងខ្មៅរបាទ
ឪពុកខ្ញុំស្លាប់ដោយសារពួកគេមែនតែបើពិចារណាទៅពួកចោកន្សែងខ្មៅមានសច្ចធម៌ត្រឹមត្រូវណាស់លួចអ្នកមានជួយអ្នកក្រមិនមែនដូចចោសពថ្ងៃនេះទេអូញ៉ាំដែរអូចប់ដល់ឡើយយើងឃ្លាមពួកលោកជានណ្ដាមិនស្គាល់យើងទេអីហ៎យេអ្នកទាំងពីរនេះជានរណាដេចក៏ត្រូវចាប់ខ្លួនបាត់លោកម្ចាស់ពួកវានេះគឺជាប៉ះពួករបស់នាងផល្លិកាបាទអូពួកវានេះគឺជាប៉ះពួករបស់នាងផល្លិកាបាទលោកម្ចាស់ពួកវានេះមានមនងធ្វើបាបស្រីស្រីទៅពួកខ្ញុំចាប់វាមកទីនេះហើយបាទអូពួកឯងនេះមានបំណងធ្វើបាបស្រីស្រីទៀតផងអូណែបើដឹងតើអ្នកមនាងយើងហើយមិនដឹកមិនចាប់ដោះលែងពួកយើងភ្លាមទៅណែពួកលោកអ่ะមិនខ្លាចអ្នកមនាងខ្ញុំចាប់ដាក់គុកទៅអីយ៉ាដាក់គុកណែដាក់គុកពួកឯងណែយើងនឹងទៅទួលប្រការណាជាម្ចាស់ឲ្យប្រហារជីវិតពួកឯងជាពំខាអូកុំប្រហារជីវិតពួកខ្ញុំអូពួកខ្ញុំគ្រាន់តែធ្វើតាមបញ្ជារបស់អ្នកមនាងទេគំលោកម្ចាស់នេះមាស1ដុំ2ដុំ3ដុំលោកម្ចាស់យកចុះអើយគំធ្វើបាបពួកខ្ញុំធ្វើអីនេះបានមាសពីណាច្រើនម្លេះមាសនេះដូចជាធ្លាប់ស្គាល់អាពុតហើយពុតហើយលោកមិនស្រុកលោកមិនស្រុកមើលចុះតើយ៉ាងម៉េចពុតប្រកាសយ៉ាងម៉េចតើដុំមាសនេះមានបញ្ហាអ្វីទៅលោកដងខៅប្របាទលោកមិនស្រុកលោកមិនស្រុកមើលចុះដុំមាសនេះមានឆ្លាក់នាមត្រកូលរបស់លោកមេស្រុកបានន័យថាដុំមាសនេះគឺជាមាសដែលបាត់កាលពី20ឆ្នាំមុនពិតប្រាកដណាស់គឺជាមាសប្រាក់ដែលត្រូវចោលប្លន់កាល20ឆ្នាំមុនពិតប្រាកដហើយដុំមាសទាំងនេះឆ្លាក់ឈ្មោះត្រកូលជើងមែនណែអ្នកទាំងពីរចុះពួកឯងបានដុំមាសមកពីណាទេតែខ្ញុំមិនទូលលួចប្លន់ណាស់ទេគឺមានអាកមេងប្រុសចិត្តធម៌ម្នាក់វាអោខ្ញុំទៅលោកពុតប្រកាសហើយលោកម្ចាស់ក្មេងប្រុសម្នាក់អោយឯងយីតើក្មេងប្រុសនោះជានរណាហើយនៅឯណាប្រញាប់ប្រាប់ជាងមកប្រាប់មិនបានបើដើរចប់ចំណងទេលោកម្ចាស់ចប់ចំណងនិយាយអត់ក៏ទេយេវ៉ានេះជាប់ជាងនិយាយមិនបានទេណែវ៉ៃដោះលែងពួកវាភ្លាមអ៎អាយយ៉ាប្រញាប់និយាយប្រាប់ជាងមកអូលោកម្ចាស់ខ្ញុំស្គាល់គេមិនច្បាស់លាស់ទេក្រំដែលនឹងថាគេនូលអាងភ្នំក្នុងព្រៃជ្រៅទេលោកម្ចាស់អូគាត់ប្រកាសឲ្យលោកម្ចាស់យើងចង់ដឹងណាតើក្មេងប្រុសនោះជានរណាហេតុអ្វីមានមាសប្រាក់ច្រើនដល់ម្លឹងលោកដងខៅរបាទលោកមេស្រុកប្រញាប់លើកពលសេនាវាយសម្រុកចូលឡាងភ្នំខាងមុខជាបន្ទាន់បាទមើលពួកយើងបាទព្រៃខាងមុខទៀតទួតទួតជាបាទអូណែគេមិនសម្លាប់យើងទេណែពួកយើងរត់ទៅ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 អីអូណែណែណែមិនបានទេបើយើងទៅណែជួបអ្នកមនាងពលកាច្បាស់ជាដាច់កងប់ឯងលើកពលសេនាវាយសម្រុកចូលឡាងភ្នំខាងមុខជាបន្ទាន់បាទមើលពួកយើងបាទព្រៃខាងមុខទៀតទួតទួតជាបាទអូណែគេមិនសម្លាប់យើងទេណែពួកយើងរត់ទៅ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 អូណែណែណែមិនបានទេបើយើងទៅណែជួបអ្នកមនាងពលកាច្បាស់ជាដាច់កងប់ឯងដាច់កងប់ដូច្នេះណែយើងទៅតាមលោកមេស្រុកទៅអូលោកមេស្រុកចៅពួកខ្ញុំផងលោកមេស្រុកចៅពួកខ្ញុំផងទៅលោកពូ
សេចក្តីខ្លួនមិនអីទេពុកខ្វៃញ៉ាំឆ្នាំនេះបន្តិចទៅច្បាស់ជាធូរសះស្បើយពំខានទេណាក្មួយចាអ្នកមីងអូសេចក្តីចាតើចាន់រខានៅឯណាចាអ្នកមីងបងចាន់រខាកំពុងទប់ទល់នឹងពួកអ្នកម្នាងផលិកាណាអ្នកមីងអ្នកមីងអើយអ្នកឯងសារមកខាងណាមិនដឹងតាបងចាន់រខាខ្លាយទៅជាយ៉ាងណាទេសេចក្តីគួរគេកាប់សេចក្តីកូនកូនមិនអាចធ្វើដំណើរទៅទីកន្លែងនោះម្នាក់ឯងបានទេពួកវាសាហាវណាស់ពួកវាមានគ្នាច្រើនណាស់អោះកូនមិនអាចធ្វើដំណើរទៅបានទេចាប់សិនសេចក្តីក្មួយមិនជួយចាប់បានខុសពីក្មួយទេមិនអាចចូលពេលមហិច្ឆតារបស់ពួកវាក៏ស្វែងរកកំណប់ត្រាប់មហាសាលបើមិនប្រកល់កំណប់ត្រាប់មហាសាលឲ្យគេច្បាស់ជាពួកគេមិនធ្វើបាបអ្នកស្រុកតទៅទៀតទេអោះពុតជាងចឹងហើយកូនអោះប្របាទលោកមេស្រុកអាងភ្នំខាងមុខនោះហើយគឺជាជំរកពួកចៅកន្សែងខ្មៅប្របាទដូចជាមានមនុស្សធ្វើដំណើរមកដល់ទីនេះហើយពិតមែនហើយលោកអពុកបញ្ជឹងយើងរកទីកន្លែងលាក់ខ្លួនសិនទៅនឹងហើយប្រញាប់ចូលលោកអពុកអូគឺលោកអាងភ្នំនេះហើយដែលលោកអពុកខ្ញុំត្រូវចាកឋានទៅទីឋានដ៏សែនសុខមនោរម្យយ៉ាងនេះបែរជាមានប្រវត្តិដ៏សែនឈឺចាប់ខ្លោចផ្សាចំពោះត្រកូលទេពយើងទៅវិញគុនមើលអាងភ្នំគុំនឹកងើស្មានសងងើយទីឋានសពរងងើព្រោះក្រងងើយអសន្នស្លាប់សម្បត្តិត្រូវផ្លន់ទេទុកព្រួយតាមជាន់ណែអសន្នយេគ្មានលះទុកព្រួយតាមជាន់ណែអសន្នគ្មានលះអពុកសោយសក់នៅសុខទេសភពតែចុះថ្ងៃនេះខ្ញុំមកដល់ជំរំនេះហើយខ្ញុំនឹងស្វែងយល់ការពុតរកយុត្តិធម៌ជូនលោកអពុកកំខានទេលោកដង្ខៅរបាទយើងចង់ដឹងថាលាងភ្នំនេះមានអ្វីជាអកំបាំងបានជិះយើងនាំគ្នាសម្រុកចូលតែម្ដងទៅរបាទមើលពួកយើងសម្រុកចូលខាងមុខទៀតពួកលោកជាណាឬមួយពួកពលផលលិកាចុះហេតុអីចូលមកបំពៀបំពៀនឡើងភ្នំរបស់យើងជីចៅមនុស្សនេះជាកូនចៅអ្នកណាបានជាមានទឹកមុខស្រស់បោះពួកអោយចំណាប់ចិត្តណា
ក្រំតែខេងគេភ្លៀងចិត្តយើងដូចជាជ្រឹមជ្រួលរកដូចជារស្មីបាសរកស្មានមិនយល់ទីលោកអើយចៅមីណប់ចៅមីណប់ណែចៅមីណប់អ่ะណែពួកយើងមិនមែនពួកអ្នកនាងផលលេការស្អីនោះទេចុះឯងមិនស្គាល់លោកមេស្រុកទេអីដឹកមកឆាប់គោរពសុំទោសភ្លាមណែសញ្ញាសុំទោសលោកមេស្រុកភ្លាមណាហ៎សុំទោសតើយើងខុសអីអស់លោកទេដែលចូលមកកន្លែងកន្លុកយើងដោយគ្មានការអនុញ្ញាតតែយើងសូមប្រាប់អស់លោកឲ្យច្បាស់ថាយើងគ្មានមានបិទពីទូសរកានឯណាប្រកល់ឲ្យអស់លោកទេអ្នកក្រដោយខ្ញុំគ្មានអ្វីពីសាំងមានត្រឹមតែបែងកំតិចថ្មដាអ្នកក្រដោយខ្ញុំមានអ្វីពីសាំងមានត្រឹមតែបែងកំតិចថ្មដារពឹងអាស្រ័យតាភ្លុំសេឡាមានត្របឯណាប្រកលឡើយឡើយពួកលោកមកខុសកន្លែងហើយយើងក្រណាយើងគ្មានមានបិច្ចឯណាប្រកលអុយអស់លោកទេតែចៅមានុបឯងថាខ្លួនក្រមែនទេនោះចោះទៅលើកនោះបំពាក់ទៅដោយបន្តងត្បូងគុជដ៏មានតម្លៃណែចុះឯងបានមកពីណាឬក៏ឬក៏លួចគេហ៎បន្តងត្បូងគុជណែចៅមានុបតើចៅមានុបឯងបានបន្តងត្បូងគុជនោះមកពីណាបន្តងត្បូងគុជគឺជារបស់ម្ដាយយើងគឺជារបស់ម្ដាយឯងយើងក៏គ្មានលួចចុកឡនរបស់ពួកលោកដែរយកឡោអស់លោកត្រូវតែជះចេញផុតពីទីនេះភ្លាមបើមិនដូច្នោះទេយើងមិនទុកជីវិតឲ្យច្រៃខាត់ដែរយើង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 ឈប់ឈប់ឈប់ទៅឈប់ទៅគុំអស់លោកលោកគឺស្អប់អស់លោកខ្ញុំសុំអង្វរទៅឈប់ច្បាំងគ្នាទៀតទៅឈប់ធ្វើបាបប្រាក់ស្រុកតទៅទៀតទៅខ្ញុំសុំអង្វរបំណងរបស់អស់លោកគឺស្វែងរកកំណប់ត្រាប់មហាសាលហើយកំណប់ត្រាប់មហាសាលនោះមិននៅណាក់ឆ្ងាយទេគឺខ្ញុំនិងកូនខ្ញុំជាអ្នកថែរក្សាស្រីស្រីនេះដូចអូនចន្ទ្រាមែនទេមិនប្រកាសហើយនាងខ្ញុំគឺជាចន្ទ្រាគឺជាម្ចាស់ដែលបានអំណំនេះចន្ទ្រាហើយចៅមាណពនេះត្រូវជាគេត្រូវជាកូនប្រុសរបស់នាងខ្ញុំត្រូវជាកូនរបស់អូនហើយបន្តោងត្បូងគុជដែលចៅមាណពកំពុងតែពាក់នៅលើកនោះគឺពី20ឆ្នាំមុនពងវិបុលបានប្រកល់ឲ្យនាងខ្ញុំទុកជាអនុសាវរីយ៍តែគាត់បានស្លាប់ចោលខ្ញុំជាយូរឡើងមកហើយចន្ទ្រាចន្ទ្រាអូនអូនមិនស្គាល់បងទេអីចន្ទ្រាអូនបងនេះហើយគឺជាវិបុលបងនឹងរស់នៅឡើយទេចុះសិនម៉ែនិយាយប្រាប់កូនឲ្យច្បាស់មកតើអ្នកនោះគឺជានរណាទៅចន្ទ្រុកខាងកូនលោកមេស្រុកនេះគឺជាឪពុករបស់កូនហើយឪពុករបស់កូនចន្ទ្រុកខាកូនមិនគួរជាឪពុករបស់កូនណាកូនឪពុករបស់កូនចន្ទ្រកាកូនចន្ទ្រាអូនក៏មិនទឹកស្មាតថាបានជួបអូននឹងកូនទេចន្ទ្រាអូនលួច20ឆ្នាំផ្លាយមកហើយបងស្វែងរកអូនលួច20ឆ្នាំទៅហើយអាយទីឋានអើយ
ทานเอตาสบายยงงดเนยบัดตังเอยคอลยานเอฉันเอยตั้งตาเนยสมานពុកអើយនេះគឺជាការពិតឬក៏សុបិនកូនស្មានថាពុកចាក់ឋានចូលកូនទៅហើយចាន់រុក្ខាកូនឥឡូវសុបិនខ្លាយការពិតហើយពុកនៅបង្កើយក្បែរកូនឆោមស្និទ្ធអរុនរៀងរះផាត់ស្បៃងងឹតអតីតសាយស័តពុកបានជួបកូនពីបុលកំណប់ប្រាប់មហាសាលក្នុងលាងភ្នំនេះគឺជាគេមរតករបស់ជីដុនជីតាបងចូលបងទទួលយកចុះណាបងទេទេចន្ទ្រាអូនអូនស័កសមនឹងទទួលនៅកំណប់ទ្រពមហាសាលដែលទេវបដាប្រទានឲ្យអូនជាអ្នករក្សាទុកណាស់ចន្ទ្រាអូនពិតប្រកបណាស់អ្នកមនាងអ្នកមនាងនឹងទេចាប់តាំងពីអ្នកមនាងបាត់ខ្លួនទៅលោកប្រុសខំតាមស្វែងរកអ្នកមនាងស្ទើរគ្រប់ទីកន្លែងហើយលោកប្រុសក៏បាននាំយកម្ដាយមីងរបស់អ្នកមនាងនឹងមកចិញ្ចឹមថែរក្សាទៀតផងតែដោយមួយថ្ងៃគាត់កាន់តែចាស់ជរាទៅគាត់ក៏បានលាចាកឋានទៅហើយណាអ្នកមនាងលោកថាយ៉ាងម៉េចម្ដាយមីងរបស់ខ្ញុំបានស្លាប់ទៅហើយមែនទេគាត់តាចន្ទ្រាអូនម្ដាយមីងចន្ទ្រាអូនតាំងស្មារតីឡើងចន្ទ្រាអូនថ្ងៃនេះបងបានជួបម្ដាយឪពុកហើយអូនត្រេកអរខ្លាំងណាស់អូនសូមជូនពរបងណាបងចន្ទរុក្ខាសេចក្ដីអូនបងអរគុណអូនជាច្រើនណាស់តានាងតូចម្នាក់នេះត្រូវជាអ្វីនឹងអូនចន្ទត្រាដែរបងវិបុលនាងឈ្មោះសេចក្ដីត្រូវជាកូនស្រីរបស់លោកគ្រូលំពេងជាគ្រូរបស់ចន្ទរុក្ខាហើយក៏ត្រូវជាអនាគតកូនប្រសាររបស់យើងដែរណាបងអើប្រសើរណាស់ស្រីតូចច្រឡឹងរូបសម្ផស្សស្អាតស័កសមជាគូនឹងកូនប្រុសរបស់ពុកណាស់ខ្ញុំសូមអរគុណលោកគ្រូដែលជួយណែបង្ហាត់បង្រៀនកូនប្រុសខ្ញុំអមិនអីទេលោកមេស្រុកយើងខ្ញុំនៅភូមិផងរបងជាមួយគ្នាថ្ងៃនេះពិសេសបំផុតនោះគឺថាពុជពងវងត្រកូលរបស់លោកមេស្រុកបានជួបជុំគ្នាយើងខ្ញុំត្រេកអរណាស់លោកខ្ញុំសូមអរគុណលោកច្រើនម៉ែពុកជាអត់ទេវិញសម្រាប់ចាវិញសម្រាប់ចាវិញបងតោះហើយវិញបងតោះមានរឿងអីប្របាទលោកមេស្រុក
អ្នកមនាងផលិកាបានលើកតបមកដល់ហើយមានផលិកាលើកតបមកទីនេះហើយអីមិនយកអ្នកមនាងផលិកាមកដល់ហើយញ៉ាំប្រណាំទៅទៅមើលបងប្អូនយើងទាំងអស់គ្នាបាទត្រៀមកម្លាំងប្រយុទ្ធបាទសម្រាប់ចូលយ៉ាជប់សិនញ៉ាំផលិកាយេអ្នកមនាងផលិកាហេតុអ្វីមិនឈប់ប្រើអំណាចដល់សាប្រុសអំពើហឹង្សាដល់អ្នកស្រុកស្លូតតអញ្ចឹងនាងពិតជាមានចិត្តលោភលន់ដល់ក្រាស់ក្រៃគ្មានមនុស្សធម៌មែនមនុស្សធម៌ត្រង់ណាទៅបានទឹកដីតំបន់ភ្នំទាំងមូលជាកម្មសិទ្ធិរបស់ឪពុកយើងដែលព្រះករុណាជាម្ចាស់ទ្រង់ប្រទានឲ្យបើអ្នកណាមួយមិនវល់ពន់សួយសាអកដល់ពួកយើងទេគឺត្រូវវិនាសលោកមេស្រុកជាការល្អលោកត្រូវតែប្រកល់តំបន់កំណប់មហាសាលឲ្យយើងភ្លាមបើមិនដូច្នោះទេយើងនឹងវាយកំទេចទីនេះឲ្យខ្លាំងទៅជាពេលភ្លាមយេប្រកល់កំណប់ទ្រព្យមហាសាលឲ្យនាងត្រូវហើយនាងបានប្រើល្បិចដាច់ចំណងស្នេហាយើងជាមួយអូនចន្ទទ្រីរឹបយកទ្រព្យសម្បត្តិគ្រួសារយើងធ្វើឲ្យម្ដាយយើងឈឺចាប់រហូតដល់បាត់បង់ជីវិតទៅហើយនាងនៅមិនទាន់គ្រប់គ្រាន់ទេអីអំពើលាមកលាមកងើឆក់យកអំណាចណាប្រើល្បិចកងថាញើស្រេចតាមឲ្យគុំមើអំពើលាមកងើឆក់យកងាអំណាចណាប្រើល្បិចកងថាញើស្រេចតាមឲ្យគុំមើខាងងើជាគុំមកភ្លើងរៀបផងក្របឡាងាប្រឆាំងាតវ៉ាអ្នកណាប្រឆាំងនឹងត្រូវបំចាំលោកតារៀងស្កាន់មន្ត្រីរៀងឆាយើងនេះវិញកំតិកទីនេះឲ្យខ្លះទៅជាផេះព្រាមតាំងនាមយើងជាមេស្រុកយើងបដិញ្ញាថានឹងការពារភូមិស្រុកសម្បត្តិធម្មជាតិក្នុងព្រះនគរមិនឲ្យធ្លាក់ក្នុងកណ្ដាប់ដៃពួកជនខលខូចដូចជាអ្នកឯងជាងទេមែនទេអស់លោកទាំងអស់គ្នាបាទហើយពួកអាកំតិកធូលីមិនចេះប្រមាណខ្លួនផងវ៉ៃបាទពួកគេតែនោះដល់ទីវីកំតិចពួកទាំងនេះឲ្យខ្លាំងទៅជាផេះព្រាមបាទបងប្អូនយើងទាំងអស់គ្នាត្រៀមកម្លាំងប្រយុទ្ធប្រយុទ្ធប្រយុទ្ធជប់សាំងអំពើបាបតទៅទៀតទៅអ្នកមនាងផលិកាលោកចៅបញ្ញាលោកចៅបញ្ញាអ្នកមនាងផលិកានាងត្រូវចាប់ខ្លួនហើយណាមិនបាច់ចាប់ខ្លួននេះគឺជាប្រាសរិកអញ្ញាអុយច
ព្រះរាជអាជ្ញាការជាច្បាប់ស្ដេចប្រោសអុចាប់ផលលិកាពីបត់មកងាយប្រជាសដាបង្កហឹង្សាគ្មានស្រាក់ស្រានធ្វើឲ្យអ្នកស្រុកកើតក្រោះភ័យពីបត់វាទីហួសប្រមាណឬតែចាប់ខ្លួនបញ្ជូនប្រានមកកាន់រាជឋានជាប្រញាប់ លោកមិនស្គាល់យើងជាកូនលោកមហាមន្ត្រីទេអីលោកមហាមន្ត្រីឬប្រការណាជាម្ចាស់ជីវិតដំណកលើត្បូងបញ្ជាឲ្យដាក់ឃុំឃាំងហើយបងអីបងលោកបញ្ជូនអ្នកមានផលលកាចូលប្រាប់បរមរាជវាំងភ្លាមទូលមកជា ខ្ញុំ សូម ថ្លែង អំណរ អរ ព្រះ គុណ លោក ចៅ បញ្ញា អើ មិន អី ទេ លោក មេ ស្រុក លោក មេ ស្រុក លោក បំពេញ តួ នាទី ល្អ ប្រសើរ ណាស់ យើង សូម ជូន ប៉ោ លោក ដែល បាន ជួប ជុំ គ្រួ សារ មក វិញ ណា បាទ លោក ខ្ញុំ សូម ថ្លែង អំណរ អរ គុណ លោក អើ ប្រសើរ ហើយ អា ច័ន្ទ រុក្ខា កូន បាទ លោក ឪពុក ច័ន្ទ ព្រះ អូន បង វិបុល ហើយ អស់ លោក ទាំង អស់ គ្នា បាទ លោក ចាប់ ត្រឹម ពី ថ្ងៃ នេះ ត ទៅ ទឹកដីព្រៃភ្នំរបស់យើងបានសេចក្តីសុខសានហើយ សុខសានហើយ សុខសានហើយ